ប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News សម្រាប់ព័ត៌មានសិល្បៈកំសាន្តបង្វែរអារម្មណ៍ទស្សនិកជនមកគយគន់ពីសម្រាប់ដល់ស្រស់ស្អាតភាពនិងឈុតតំណាងជាតិរបស់បែកខានារីនីមួយៗនៅក្នុងវគ្គ Top 10នៃកម្មវិធី Miss Grand Internationalកម្មវិធីប្រកួតសម្រស់លំដាប់ថ្នាក់ពិភពលោកគឺ Miss Grand International 2018បច្ចុប្បន្នកំពុងដំណើរការប្រកួតនៅប្រទេសមីយ៉ាន់ម៉ាខណៈការដើរបង្ហាញឈុតតំណាងជាតិរបស់បេក្ខនារីមកពីប្រទេសនីមួយៗក៏បានរួចរាល់ហើយដែរបន្ទាប់ពីមានការបោះឆ្នោតតាមរយៈការ Like និង Share ទីបំផុតគេបានរកឃើញបេក្ខនារីមកពី10ប្រទេសដែលបានគ្រងឈុតតំណាងជាតិស្អាតដាច់គេឃើញថាគឺមានដូចជាទី1បេក្ខនារីមកពីប្រទេសកម្ពុជាគឺកញ្ញាឌីលីកា2 Miss Grand Vietnam 3 Miss GrandHaiti 4 Miss Grand Indonesia 5 Miss Grand Mexico 6 Miss Grand Paraguay 7 Miss Grand Peru 8 Miss Grand Philippines 9 Miss Grand India 10 Miss Grand Myanmar ជាការពិតតម្រាំតែឆ្លងផុតពីវគ្គ1ទៅវគ្គ1មិនមែនជារឿងងាយស្រួលនោះទេសម្រាប់ជោគវាសនានៃការមានឱកាសគ្រងមកុដរបស់ Miss Grand International 2018ឋានៈតម្រាំតែទទួលបានការគាំទ្រច្រើនទៅដល់វគ្គ10ប្រទេសគឺពួកគេបានឆ្លងកាត់20ប្រទេសដែលមានឈុតតំណាងប្រទេសស្អាតដូចគេដែលមានបេក្ខនារីមកពីច្រើនប្រទេសលើពិភពលោកប្រកួតប្រជែងទន្ទឹមគ្នានេះសម្រាប់កម្ពុជាគឺពិតជាមានមោទនភាពយ៉ាងខ្លាំងដែលបេក្ខនារីតំណាងជាតិរបស់ខ្លួនបានចប់ទៅវគ្គ10ប្រទេសដែលមានឈុតតំណាងជាតិល្អដូចគេនិងទទួលបានសម្លេងគាំទ្រច្រើនជាងគេទៀតផងសម្រាប់រូបសម្រស់របស់តំណាងជាតិកម្ពុជាគឺកញ្ញាឌីលីកានៅក្នុងឈុតតំណាងជាតិវិញគឺពិតជាស្រស់ស្អាតយ៉ាងខ្លាំងជាមួយនឹងឈុតតែពីស្រីសួរបវរអេសានបរិយឈរតាំងចំហយ៉ាងមឹងម៉ាត់រុំលេចក្បោក្បាច់យ៉ាងរស់រវើកនាងស្លៀកសំពត់ហូលពណ៌ក្រហមភ្លឺដូចមាសដៃខាងស្ដាំកាន់កង្វែដំរីឈើដង្កៅសម្រាប់បញ្ជាដំរីបង្ហាញរទ្ធិចេស្ដានៃម្ចាស់កុជសារភូមិដៃខាងឆ្វេងបង្ហាញក្បាច់ត្របកផ្កាយ៉ាងទន់ភ្លន់ល្អប្រពៃជើងខាងស្ដាំបោះឈៀងទៅមុខបន្តិចបួងសក់ឡើងលើដូចទេពីនាបុរាណសម័យរាងកាយលំអទៅដោយគ្រឿងអលង្ការបុរាណខ្មែរយ៉ាងល្អវិចិត្រខ្សែចក្រខុបបាញ់ត្រង់ទៅមុខសោតិនលំអទៅដោយក្រវិលរយ៉ាផ្កាមាសរំលេចនាមញញឹមប្រិមប្រៃរបស់អ្នកស្រុកសវណ្ណភូមិគួរជាទីគយគន់គួរជម្រាបថាកម្មវិធីប្រកួតសម្រស់លំដាប់ថ្នាក់ពិភពលោកឬហៅថា Miss Grand International គឺជាកម្មវិធីមួយដែលបង្កើតឡើងនៅក្នុងកបំណងបញ្ចប់សង្គ្រាមនិងអំពើហិង្សាដែលមានជាង90ប្រទេសនៅលើពិភពលោកចូលរួមជារៀងរាល់ឆ្នាំចាប់តាំងពីឆ្នាំ2013មក